លោកស្រីប្រធានរដ្ឋសភាហ៊ួយធីគឹមងឹងបានអញ្ជើញចូលរួមកម្មវិធីកម្លាំងមនុស្សធម៌ឆ្នាំ2021អាស្រ័យមិនឈឹមសមាគមកម្មការហមវៀតណាមចាត់តាំងលោកស្រីប្រធានរដ្ឋសភាបានអះអាងថាបរិបទបានផ្សព្វផ្សាយយ៉ាងខ្លាំងក្លានិងមានប្រសិទ្ធភាពជាបន្តទៀតនៅគោលការណ៍គុណនយោបាយកម្មវិធីដំណោះស្រាយកាត់បន្ថយក្រជារាភាព ចំណុយមុខសញ្ញាតនខ្សោយកសាងសង្គមថ្កើងថ្កានសាមគ្គីភាពសមភាពអរិយធម៌ព្រមទាំងសង្គមថាសមាគមកាកបាទក្រហមវៀតណាមពង្រីកនៅប្រពៃណីធ្វើជាស្នូលក្នុងសកម្មភាពមនុស្សធម៌ជាអសញ្ញដ្ឋានគួរឲ្យទុកចិត្តដើម្បីប្រជាជនគ្រប់ចាត់ថ្នាក់ក្នុងប្រទេសសហគមន៍ជនវៀតណាមនៅប្រទេសក្រៅភ្ញើនៅទំនុកចិត្តអនុវត្តសកម្មភាពមនុស្សធម៌ដើម្បីចែករំលែកនិងជំរុញជាតិនៅជួបការលំបាក ឬជួបគ្រូអាសន្នឱកាសនេះដែរលោកស្រីប្រធានរដ្ឋសភាបានអំពាវនាវឲ្យស្ថាប័នសប្បុរសជននិងប្រជាជនគ្រប់ចាន់ថ្នាក់រួបរួមកម្លាំងគ្នាជាបន្តទៀតនិងបរិបទជំនួយកាន់តែមានប្រសិទ្ធភាពជាងឲ្យអ្នកក្រអ្នកមានជីវភាពលំបាកក្នុងសង្គមនៅក្នុងកម្មវិធីលោកស្រីប្រធានរដ្ឋសភាមានទេគីមងឹងនិងតំណាងទាំងឡាយបានផ្ញើសារឧបត្ថម្ភកម្មវិធីសរសេរសារតាមរូបមន្តតែផ្ញើទៅលេខ 1091នឹងរួមចំណែកមកភ័យពាន់ដំដើម្បីឧបត្ថម្ភមនុស្សក្រអ្នកដែលអភ័ព្វក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមរួមជាមួយសារបរិច្ចាគឈាមសង្គ្រោះមនុស្សអាយុជីវិតរបស់មិត្តនឹងខ្ញុំកាលពីថ្ងៃទី17មករាព្រឹត្តិការណ៍ថ្ងៃអាទិត្យក្រហមលើកទី13បានចាប់ផ្ដើមជាផ្លូវការនៅតាមភូមិភាគជាច្រើនក្នុងទូទាំងប្រទេស 12ឆ្នាំកន្លងរៀងរាល់ថ្ងៃអាទិត្យក្រហមចលនាបានមធ្យម2-40ដល់50ពាន់អេកតាឈាមហើយកាន់តែច្រើនឡើងព្រឹត្តិការណ៍បានលបីស្ទាយភីស៊ីជម្រៅក្នុងសហគមន៍នៅចលនាបរិយាឈាមដើម្បីភាពរស់រានរបស់អ្នកជំងឺដែលត្រូវការបញ្ចូលឈាមថ្ងៃអាទិត្យក្រហមលើកនេះនឹងប្រព្រឹត្តឡើងនៅ38ខេត្តក្រុងក្រុមទុកនឹងទទួលបានឈាមប្រហែល50ពាន់អេកតា កិត្តដល់ដំណាក់ថ្ងៃទី17មករាមានមកភ័យពាន់អេកតាឈាមបានបរិច្ចាគរួមចំណែកចំណេះនៅស្ថានភាពកង្វាក់ឈាមក្នុងឱកាសចុងឆ្នាំនិងបំរុងឈាមស្ទុកក្នុងឱកាសបន្ទោឆ្នាំវៀតណាមខាងមុខឆ្នាំនេះកណេះចាត់តាំងនៅទាំងអំពាវនាវឲ្យសហគមន៍បើសិនជាគ្រប់លក្ខណៈចូលបរិច្ចាគក្រពីងព្រោះដោយសារពេលស្ទុកទុកខ្លីទើបបណ្ដាផលិតផលឈាមតែងតែថិតក្នុងស្ថានភាពខ្វះចរន្តជាងកាលពីចប់សប្ដាកន្លងហើយ បានចាត់តាំងពិធីថ្ងៃសរសើរពលរដ្ឋដងខៃនិងពលរដ្ឋដងខៃកិត្តិយសព្រឹត្តិការណ៍សម្ដៅចងចាំនៅសុគន្ធទាំងឡាយសម្រាប់បុគ្គលដែលបានរួមចំណែកឆ្នាំឲ្យខេត្តបន្ទាយក្នុងពេលកន្លងហើយនៅក្នុងពិធីថ្ងៃសរសើរថ្នាក់ដឹកនាំខេត្តបន្ទាយបានប្រគល់សញ្ញាសម្គាល់បានទទួលស្គាល់ពលរដ្ឋដងខៃឲ្យបុគ្គលបីរូបដែលជាកុលបុត្ររបស់បន្ទាយនិងជនសញ្ញាសម្គាល់បានទទួលស្គាល់ពលរដ្ឋដងខៃកិត្តិយស ឲ្យបុគ្គលប្រាំរូបជាកុលបុត្រនៅក្រៅខេត្តនិងជនជាតិបរទេសបុគ្គលបានស្ងើសរសើរក្នុងពិធីស្ងើសរសើរលើកនេះមិនត្រឹមតែរួមចំណែកកសាងអភិវឌ្ឍខេត្តបន្ទាយលើវិស័យសេដ្ឋកិច្ចវប្បធម៌សង្គមប៉ុណ្ណោះទេពួកគាត់នៅតែជាពន្លកល្អសម្រាប់ពង្រីកនៃចលនាប្រឡំប្រណាំងដងខៃថ្មីអំពីវនាឲ្យអ្នករកគ្នារួមរំគ្នាសម្រាប់តំបន់ដីបន្ទាយកាន់តែសម្បូរស្អាតស្អំអរិយធម៌ជាងទៀតផង បេនត្រេះល្បីល្បាញលើទូទាំងប្រទេសនិងមុខតំណែងដូងឆ្នាំ2020កន្លងហើយទោះបីជា COVID-19 បានជះឥទ្ធិពលជាវិជ្ជមានដល់គឿនសេដ្ឋកិច្ចទូទាំងសកលលោកក្តីប៉ុន្តែតម្លៃនៃហិរញ្ញបណ្ដាផលិតផលពីដូងរបស់បេនត្រេះនៅតែលើផែនការដាក់ចេញដោយមានចិត្ត 340 លានដុល្លារអាមេរិកស្មើជាង1/4តម្លៃនៃហិរញ្ញសរុបនៃទូទាំងខេត្តលទ្ធផលក្រៅពីបំណងនោះ គឺអាស្រ័យភូមិភាគបានផ្សព្វផ្សាយច្រើនដំណោះស្រាយជំនួយបណ្ដាអង្គភាពអាជីវកម្មនីហរ៉ុនជំរុញមាំអភិវឌ្ឍខ្សែសង្វាក់បង្កើតច្រកចេញស្ថិរភាពនិងលើកកម្ពស់តម្លៃឲ្យផ្លែដូងផ្នែកដូងបិនជាពុះពៀលំបាកមួយឆ្នាំដើម្បីសម្រេចបានផែនការដាក់ចេញគឺអាស្រ័យធ្វើឲ្យសម្បូរបែបផលិតផលនីហរ៉ុនដោយមានប្រហែល 180 អង្គភាពអាជីវកម្មបិនជាមានជាង 200 ផលិតផលដូងបាននីហរ៉ុនស៊ីជម្រៅជាសិនសឹមសឹមបច្ចេកវិទ្យាបានវិនិយោគច្រើនជាងចំនួនជាសិនសឹមសឹមនៅផលិតផលចាស់
ដោយឆ្នេះហើយទើបកាត់បន្ថយបានប្រាក់ចំណាយក្នុងពេលដែលតម្លៃផលិតផលបានលើកកម្ពស់នៅវិរៀបតេដេកូឡុងបច្ចុប្បន្នរោងចក្រឆ្នៃកសិផលទាំងឡាយកំពុងតែខ្វល់ខ្វាយយ៉ាងខ្លាំងប្រកែកសន្យាបានបញ្ជាទិញទំនិញហើយប៉ុន្តែនេះរ៉ុនមិនបានវិញមូលហេតុដោយសារឥទ្ធិពលនៃកូវីដ-19អូនឡាញធ្វើឲ្យសកម្មភាពឡូជីស្ទីកអន្តរជាតិត្រូវដាច់សង្វាក់ការដែលរកបានមួយកុងតឺន័រទទេ ដើម្បីនេះរ៉ុននឹងរោងចក្រទាំងឡាយគឺជួបការលំបាកខ្លាំងណាស់មួយថ្ងៃមួយថ្ងៃរោងចក្រនេះឆ្នៃបង្គានេះរ៉ុនរាប់រយតោនចុះកិច្ចសន្យាបានច្រើនប៉ុន្តែប្រកុលទំនិញនៅពេលនេះបានជួបការលំបាកយ៉ាងខ្លាំងព្រោះសកម្មភាពឡូជីស្ទីកត្រូវដាច់សង្វាក់ រឹកតែនៅកុងតឺន័រខំដាប់ឹងដឹកជញ្ជូនខោជូនទៅមានកំពង់ផែពិសេសកំពង់ផែនៅអង់គ្លេសមិនទទួលទំនិញហើយតម្លៃនាវាកើនឡើងពី200ដល់300%មិនដោយឡែកតែជលផលទេសំបីតែមុខទំនិញកសិផលផ្សេងៗដូចជាអង្ករផ្លែឈើអង្គភាពអាជីវកម្មក៏ខ្វល់ខ្វាយយ៉ាងខ្លាំងព្រោះរោគមិនបានកុងតឺន័រទៅទេដើម្បីនេះអរ៉ុនឡើយ មិនត្រឹមតែយឺតយ៉ាវពេលវេលាប្រកុលទំនិញតែនៅទាំងកើនឡើងប្រាក់ចំណាយទៀតផងមានបញ្ហាច្រើនខ្លាំងណាស់ជីវភាពដែលកើនឡើងគឺជាប្រាក់ចំណាយក្រៅពីគម្រោងការយើងចុះកិច្ចសន្យានិងអតិថិជនហើយគឺយើងមិនអាចណាបង្កើនតម្លៃឡើងបានទេដើម្បីដោះស្រាយចំណុចនេះរដ្ឋាភិបាលគួរតែវិនិយោគល្អជាងខ្លាំងជាងអំពីឡូជីស្ទីកនៅវិរៀបទន្លេកូឡុង ជាស្ដែងវិរៀបទន្លេកូឡុងជាតំបន់សំខាន់អំពីនិហរ៉នកសិរុក្ខជលផលប៉ុន្តែប្រព័ន្ធឡូជីស្ទីកអន្តរជាតិភិជ្ជរ៉ុនដោយសារបណ្ដាអង្គភាពអាជីវកម្មបរទេសដំណើរការព្រោះតែការចំណោះនោះហើយទៅពេលវេលាត្រូវដាច់សង្វាក់គឺរស់សកម្មភាពនិហរ៉ននឹងត្រូវប៉ះពាល់ទាំងអស់តាមស្ថិតិរបស់ក្រសួងសុខាភិបាលក្នុង 8 ថ្ងៃបានពិនិត្យសង្គ្រោះបន្ទាន់ដោយសារផ្ទុះផៅគ្រប់ប្រភេទចំណែកឆ្នាំនេះកាន់តែជិតដល់បញ្ចូលឆ្នាំវៀតណាមកាន់តែមានចរន្តករណីត្រូវជួលពេទ្យសង្គ្រោះបន្ទាន់ដោយសារផៅឆ្នៃផ្ទុះខ្លួនឯងប្រការនេះបានសល់ឲ្យឃើញថាប្រជាជនមិនតិចពិសេសគឺយុវវ័យនៅតែស្រពិចស្រពិលឬខ្វះការភ្ញាក់រលឹកក្នុងការប្រតិបត្តិបណ្ដាសេចក្តីកំណត់របស់ក្រឹត្យច្បាប់អំពីគ្រប់គ្រង និងប្រាប់ប្រាប់ហៅតតានេះជាការកត់សម្គាល់របស់អ្នកយកព័ត៌មាននៅមន្ទីរពេទ្យវាដឹកហាណយនេះគឺយុវជនម្នាក់អាយុ16ឆ្នាំស្រុកកំណើតនៅអ៊ីងទេបាក់យ៉ាងអ្នកជំងឺត្រូវជួលពេទ្យសង្គ្រោះបន្ទាន់កាលពី3ថ្ងៃមុនក្នុងស្ថានភាពខ្ទេចបាត់ដៃឆ្វេងតាមវេជ្ជបណ្ឌិតទាំងឡាយនៃវិទ្យាស្ថានកាយសម្បទាមន្ទីរពេទ្យវាដឹកអ្នកជំងឺបានឡើងបណ្ដាញរោគឃើញជាតិគីមីសាស្ត្រដើម្បីឆ្នៃផៅ ហើយផៅបានផ្ទុះក្នុងពេលដាក់រុំសាវខ្ញុំខំប្រឹងសង្គ្រោះបឋមរួចហើយវិនិច្ឆ័យតាមឯកទេសឲ្យបានឆាប់បំផុតដើម្បីធ្វើយ៉ាងណាស្ដារស្នាមរបួសក៏ដូចជាធានាឲ្យបាត់ដៃថ្ងៃក្រោយបានស្ដារឆាប់បំផុតប៉ុន្តែរបួសដោយសារផ្ទុះផៅតែងតែមានភាពស្មុគស្មាញម្ល៉េះហើយអ្នកជំងឺត្រូវតែបានតាមដានមកចាប់ច្រើនសប្តាហ៍ជួនកាលរាប់ខែទៀតផងដើម្បីធ្វើយ៉ាងណាឲ្យសមត្ថកិច្ចរបស់បាត់ដៃបានស្ដារពេញទំហឹង ដល់ឡែកនៅមន្ទីរពេទ្យវិដឹកក្នុងរង្វង់1ខេត្តមុខនេះបានទទួលចិត្តទ្របស្បករណីគ្រោះថ្នាក់ដោយសារផ្ទុះផៅករណីសឹងតែទាំងអស់សុទ្ធតែស្ថិតក្នុងស្ថានភាពត្រូវរបួសធ្ងន់តួយ៉ាងដូចជាករណីអ្នកជំងឺអាយុ46ឆ្នាំមកពីហៃហ្វុងត្រូវបែកខ្ទេចបាត់ដៃស្ដាំឬអ្នកជំងឺអាយុ15ឆ្នាំនៅហៃយឿងត្រូវរបួសច្រើនកន្លែងដោយសារឆ្នៃផៅអ្នកជំងឺទាំងពីរនេះទើបតែបានបញ្ជូនចូលពេទ្យដើម្បីព្យាបាលជាប
Krau pi rubo sbaik sạch sọt sấy trơ ktik ktom chăng san lak chăng hơi bần sọt tuk nơ ka prai prul akara yang thun thngo chuan kal chriep me rok chiem tiet phong bần sọt tuk nơ phol vi bak yang thun thngo mun men tae neak chmngu te nơ teang oy kru san neak chmngu oy songkum tiet phong Vì chạy bận đất tăng lái nơi môn tì bệt việc đức ở đơn thả, lời tu tăng vật tế khổng rộng vùng mùi khai mộc ní, miền rộp sắp cả này xong cựu bận toán đôi xa phụ tù phào.
នេះក៏ជាការព្រមានអំពីផលវិបាកយ៉ាងធ្ងន់ធ្ងរឬមានចេតនាបំពានបណ្ដាសក្តីកំណត់អំពីគ្រប់គ្រងនិងប្រើប្រាស់ផៅក្នុងអនុក្រឹត្យថ្មីរបស់រដ្ឋាភិបាលថ្មីបើក្នុងបណ្ដាឆ្នាំកន្លងត្រូវរងអន្តរាយធ្ងន់ធ្ងរដោយសារជំងឺលឿងស្លឹកស្អុយឬសនិងជំងឺស្រពោនស្លឹកក្តីប៉ុន្តែអ្នកដាំក្រូចនិយាយរួមក្រូចខ្វិចក្រហមនិយាយដោយឡែក នៅស្រុកឡៃវងខេត្តដងថាបនៅតែខិតខំផលិតសម្រាប់បម្រើឲ្យតម្រូវការប្រើប្រាស់របស់ប្រជាជនឱកាសបុណ្យចូលឆ្នាំវៀតណាមឆ្នាំនេះក្រូចខ្វិចក្រហមបានផ្នែកសមត្ថកិច្ចវាតម្លៃថាមានគុណភាពខ្ពស់ជាងឆ្នាំមុនៗអាស្រ័យបងប្អូនសកម្មប្ដូរមកដាំតាមទិសសរីរាង្គល្អចំពោះសុខភាពអ្នកបរិភោគ នៅភូមិឡុងខាន់ឃុំឡុងហោស្រុកឡៃយុងកាលឆ្នាំមុនៗបងគៀកដាំគ្រឹកខ្វិចក្រហមសំខាន់ប្រៃជីគីមីចំណែកឆ្នាំនេះលោកប្រើតែជីសរីរាង្គដូចជាជីចំបើងជីលាមកសត្វនិងផលិតផលជីវសាស្ត្រជាដើមដើម្បីថែទាំដើមក្រូចហងរៀងយើងយ៉ាងដូចមិនដល់តែគ្រួសារខ្ញុំទេបងប្អូននៅក្បែរខ្ញុំដែលដាំគ្រឹកខ្វិចក្រហមនិងគ្រឹកខ្វិចស្កសុទ្ធតែផ្ដល់មកផលិតតាមទិសសរីរាង្គបានន័យថាកាត់បន្ថយការប្រៃជីគីមីដោយឡែកឆ
ប្រហែលឆ្នាំទៅដែរឱកាសបញ្ចូលឆ្នាំអាចនឹងខ្ពស់ជាងកោះអាស្រ័យដាំតាមទិសសេរីរៀងដែរទើបផ្លែគ្រូខ្វិចឡៃយុងបានអ្នកប្រើប្រាស់ចូលចិត្ត ជាស្ដែងថ្មីបើមិនទាន់ដល់បញ្ចូលឆ្នាំវៀតណាមក្តីប៉ុន្តែមានភ្ញៀវទេសចរជាច្រើនពីក្នុងនិងក្រៅខេត្តមកកាន់បណ្ដាចំការគ្រូខ្វិចនៅឡៃយុងដើម្បីទស្សនានិងទទួលអោជារូបផ្ទាល់ហើយអ្នកណាក៏ចាត់ទុកថាផ្លែគ្រូខ្វិចឆ្នាំនេះមានគុណភាពល្អជាងឆ្នាំមុនៗដែរ ត្រូវពេលទស្សនាជាងខ្ញុំបានហូបឃើញថាឆ្ងាញ់ណាស់អាស្រ័យបងប្អូនដាក់ជីនិងថែទាំម៉ត់ចត់ជាងខ្ញុំចូលចិត្តណាស់ ក្រូខ្វិចក្រហមនិងក្រូខ្វិចស្កវាមានអជារូបផ្អែមដោយឡែកហូបក្រូខ្វិចនេះខ្ញុំឃើញមានគុណភាពល្អណាស់តាមទួលលេខស្ថិតិដោយសារអធិពលជំងឺលៀងស្លឹកស្អុយឬជំងឺស្រពោនស្លឹកស្រស់ទៅផ្ទៃដីនិងបរិមាណក្រូខ្វិចនៅឡៃជុំត្រូវថយចុះច្រើនស្បថ្ងៃក្នុងស្រុកនៅមានចំការក្រូខ្វិចក្រហមតែប្រហែល300ហិកតាប៉ុណ្ណោះអាចផ្គត់ផ្គង់ផ្លែឲ្យទីផ្សារឱកាសបញ្ចូលឆ្នាំវៀតណាមប្រហែល4000តោន ប្រការគួរយកចិត្តទុកដាក់គឺអាស្រ័យគុណភាពកើនឡើងហើយចំនួនក៏មិនច្រើនក្នុងពេលទីផ្សារចំណាយធំហេតុនេះមានអង្គភាពអាជីវកម្មនិងឈ្មោះជាច្រើនមកកក់ទំនិញ គេរងចាំឲ្យទីផ្សារស្ថិរភាពគេនឹងទិញមានចំការមួយចំនួនគេលក់ផ្លែក្រូចខ្វិចក្រហមប៉ុន្តែគេជ្រើសផ្លែដែលសម្រេចខ្នាតដោយតម្លៃ100,000ដុំមួយគីឡូក្រាមឆ្នាំនេះយើងខ្ញុំផលិតតាមទិសសុវត្ថិភាពជាងហេតុនេះជឿជាក់ថាតម្លៃក្រូចខ្វិចក្រហមក្នុងឱកាសបញ្ចូលឆ្នាំនេះនឹងខ្ពស់ជាងឆ្នាំទៅ ដូច្នេះឃើញថាថ្មីបើត្រូវរងអន្តរាយធ្ងន់ធ្ងរដោយសារជំងឺលើដើមក្រូចក្តីប៉ុន្តែកសិករស្រុកឡៃយុងនៅតែរក្សារឿងពឹងពាណិជ្ជសញ្ញាផ្លែក្រូចខ្វិចក្រហមដោយវិធីប្រមូលផ្ដុំលើកកំពស់គុណភាពផ្លែចំបញ្ចាប់អារម្មណ៍ដល់បរិមាណដូចឆ្នាំមុនៗឡើយប្រការនេះបានធ្វើឲ្យប្រជាជនមានទំនុកចិត្តដោយសង្ឃឹមថានឹងផ្ដល់ចំណេញច្រើនឲ្យកសិករក្នុងឱកាសបញ្ចូលឆ្នាំវៀតណាមឆ្នាំនេះ សេចក្តីសម្រេចលេខ20/7នៃសន្និសីទលើកទី7របស់គណៈប្រតិបត្តិការមជ្ឈិមបកនីតិកាលទី12អំពីការកែតម្រង់គោលនយោបាយធានារ៉ាប់រងសង្គមបានដាក់ចេញគោលដៅសន្សំសន្សំពង្រីកកម្រិតគ្រោះដណ្ដប់ធានារ៉ាប់រងសង្គមចំពោះដល់គោលដៅធានារ៉ាប់រងសង្គមទូទាំងប្រជាជនដើម្បីផ្នែកធានារ៉ាប់រងសង្គមខ្លាចជាបង្គោលសំខាន់នៃប្រព័ន្ធសន្តិសុខសង្គម គោលនយោបាយធានារ៉ាប់រងសង្គមមិនក្រាន់តែចាប់អារម្មណ៍ដល់ពលករធ្វើការនៅមូលដ្ឋានមានជួចឈ្មោះផលិតអាជីវកម្មប៉ុណ្ណោះទេនៅថែមទាំងចាប់អារម្មណ៍ពិសេសដល់ពលករជាកសិករពលករធ្វើការក្នុងបណ្ដាមូលដ្ឋានដែលគ្មានជួចឈ្មោះផលិតធ្វើអាជីវកម្មទៀតផងគណៈកម្មាធិការបកនិងរដ្ឋអំណាចភូមិភាគចាត់ទុកការពង្រីកធានារ៉ាប់រងសង្គមដោយស្ម័គ្រចិត្តមិនក្រាន់តែជាភារកិច្ចរបស់ស្ថាប័នធានារ៉ាប់រងសង្គមប៉ុណ្ណោះទេនៅ
lớn, mình mến nị dây ruộng ruộng đôi tự sử đầy tế,
cứ sắp chọp nâng cọng mốc sảnh nhà chất đánh ni mùi ni mùi nơi phùm hiệp. Ni chỉ lực đảm bộ mặt ốc, đại các sĩ con nơi không ý ở kênh, bạn đang thả, để ná ai cho rùm thê nê rạp rộng sạch chất nâng tổ tuôn bia vọt cho ni vọt. Cầm rật bóng, cầm rật tổ tuôn, rùi dạ bệ bóng nâng bạch đá sất bà giáo, đại miền bẹp bón, sốt tệ bán bồn dô chấp bạc lọc oi bà chư chuẩn. Cảm ơn bị bán sắp xái, bằng dô xí, bán xâm rạch chất tinh thê nê rạp rộng sẵn cung đôi sạch chất. Quá tốt luôn. Nhưng dù thà, bà sơ khăn ná, đà bê chá tứ thơ cà vây mình bán, bán tài dưỡng miền bạc khai, thê nê sọ cọp hiệp ở dương. Dương khu nhóm thơ xê nà tì ca, ai rọt ẩm nạch phù mì phía, bí xét cư kênh ạ chân trái kênh ạ kâm ạ tì ca bạc khai, cơm bạc xa bạc chân, kênh ạ kâm ạ tì ca bạc chân, đặc tranh sạc đầy sẵm rách, xa ra cho, ăn ở vốt bắn tó, tam sạc đầy sẵm rách, lê mà phê bẩm báy, kênh ạ lê khá mạch châm. À dù chiên hà sập chân em lâu thương, thả lập bàn khơn cha cha chị đàn khăn ông phúm, rụt đôi lượm bạc về tà nế, đôi xa khám em bạc, châm nét con cháu tờ rộng xì chẳng ái, mình ai chui ở vầy bàn. À xa rây bàn bạc xa dự bòl, cực sắp âm phí, con ở dự bài thiên nê ra bông xoan cùng đôi xa mạng chất. Hết ní, tụi bấy mình châm nô tiếp cả đói, bàn tay lục thương, nơi tài xa mạng chất bằng bạc thiên nê ra bông xoan cùng đôi xa mạng chất, tiên phí nẹ bà đầy bà bốn. Đâm bấy đập chân em cả đói, tụi bàn bạc khai cho nữ vốt, mình thập bà râm phê khuôn trà. Mình đóng coi như hàng tháng. Dân băng riêng rồi khai, đòi bê cho nữ vốt, dân băng bình toàn cực chân nắm, cứ dân ách băng bằng cực, đâm bấy bàn tổ tuột bia vốt. Sân xâm, băng riêng thiên nê rạp rộng sẵn cúm, chụp bộ đoàn cổ đoàn thiên nê rạp rộng sẵn cúm tu tiên bà chế chuẩn, cứ chí ca cầm nọt tự đoàn trầm trữ, khăn ông bê đai lợi bên vị vốt, tờ rốc phiếp chá, rập bác bà chế xác Việt Nam cầm bông rồi hạt. Tiếng bày cầm rực khăn ông cô nữ dựa bài thiên nê rạp rộng sẵn cúm, nơi sẽ đầy xâm rạch chất lên mà phải bẩn bấy sắp tay mình ảnh thân này giang xâm khăn. Văn tay chậm nói đây mình ảnh thân này mà nụ sạc bóng phốt. Cứ mình là khả nạ sẵn công từ lùm từ lý. Nhưng bằng hai nhằm biết tế sản ảnh rộp bạc kết án đã bởi chân cực rút. Chia cầm rạch tìm mũi, cô nữ dựa bài phát đoàn chậm nuôi cho nữ vọt. Nghị quyết 28. Sẽ đầy xâm rạch chất lên mà phải bẩn bấy bàn chỉ đẹp cho khăn ông chất bởi chân. Hai bàn bởi lạc con tổ sát đôi chia cầm lăng rốt thamay đâm bấy kê mình chậm nối, bê cho nữ vọt. Vì miền tổ nữ tì giang thông, anh vọt cổ đá cực đánh đọc thì nê đạp rộng sẵn cống tù tiên bà chì chôn. Tạm cổ đông ca, đã đảm lệch năm bì bọn mập hay mũi, châm nuôn nẹ cho rùm thì nê đạp rộng sẵn cống, xâm rạch bà hà, xâm xa prăm kỳ bếp bì phía rối, bệp nâng châm nuôn bà chì chôn khăn ông vây ảy dục bà lạc cầm. Phong rít ca cho rùm thì nê đạp rộng sẵn cống đôi xâm hạ chất, bạn anh vọt đôi xì sẵn vạc nâng ai cập hiếp khăn ông bà tê tăng mũ có sáng bùng rứng rùm chậm nách thua oi bà chì chôn. Căn tái miền tầm nục chất châm phố mì kia rồi bác bạc, nâng rốt, ông bí, cô nữ dựa bài sẵn ở cháy sẵn cùng.